ចាសលោកអ្នកនាងកញ្ញាជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះអ្នកនាំពាក្យខុទ្ទកាល័យសម្ដេចក្រឡាហោមសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាបានធ្វើការបដិសេធថាសម្ដេចគ្មានមហិច្ឆតាចង់ខ្លាយជានាយករដ្ឋមន្ត្រីនាពេលខាងមុខឡើយលំអិតព័ត៌មានដោយលោកនៅស៊ីវុធាការបដិសេធរបស់អ្នកនាំពាក្យបន្ទាប់ពីមានការលើកឡើងជាព័ត៌មាននិងជាមតិនៅលើគេហទំព័រ Facebook ថាសម្ដេចក្រឡាហោមសខេងនឹងជាបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលខាងមុខជាក់ស្ដែងកណនីមានឈ្មោះបងប៊ុនណាឆៃហេងបានសរសេរថាសម្ដេចសខេងជាបេក្ខភាពនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាបន្ទាប់ពីនាយករដ្ឋមន្ត្រីចាស់ចុះចេញពីតំណែងពលរដ្ឋសាទរនឹងចង់ឃើញខ្មែររួបរวมគ្នាតែមួយយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យខុទ្ទកាល័យសម្ដេចក្រឡាហោមសខេងនៅថ្ងៃទី20ខែសីហាបានឲ្យដឹងថាសូមធ្វើការបដិសេធនិងសូមបញ្ជាក់ជំរាបជូនសាធារណជនថាសម្ដេចក្រឡាហោមសខេងដែលបានឆ្លងកាត់អាជីពជាអ្នកនយោបាយអស់រយៈពេលជាង50ឆ្នាំក្នុងការចូលរួមកិច្ចការបម្រើឧត្តមប្រយោជន៍ជាតិនិងប្រជាជនហើយនៅពេលនេះសម្ដេចមានជំនមីអាយុច្រើនណាស់ទៅហើយនឹងចង់ទុកពេលវេលាសម្រាប់ដោយគ្មានមហិច្ឆតាណាបន្តិចបន្តួចសោះខ្លាយជានាយករដ្ឋមន្ត្រីនាពេលខាងមុខប្រពន្ធដដែលបន្តថាកន្លងទៅថ្មីៗនេះសម្ដេចសុខខេងក៏បានគូបញ្ជាក់រួចហើយថាសម្ដេចនៅតែបន្តចូលរួមនិងគ្រប់គ្រងអត្តងារីចំពោះការសម្រេចចិត្តរបស់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជាប្រធាននិងបន្តជួយគ្រប់គ្រងរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលមានសម្ដេចអធិបតីហ៊ុនម៉ាណែតជាប្រមុខដើម្បីសម្រេចរបៀបវារៈនយោបាយដែលបានដាក់ចេញក្នុងបុព្វហេតុជាតិនិងប្រជាជនកម្ពុជាហើយនឹងគ្រប់គ្រងសម្រាប់អាណត្តិខាងមុខបន្តទៀត